ពុទ្ធបរិស័ទយើងបន្ថែមការយកបតីយកចិត្តទុកដាក់ក្នុងសរណគមនឹងឲ្យខ្លាំងក្លាឡើងព្រោះដើម្បីសម្រេចបំណងប្រាថ្នាដែលយើងត្រូវការសេចក្តីសុខទឹកប្រកបដើម្បីឲ្យរួចផុតចាកទុកយើងមើលទៅលំទលាយបន្តិចសិនទៅគណាដែលមនុស្សទាំងឡាយសិតតែប្រាថ្នាសេចក្តីសុខតើបានសេចក្តីសុខពិតប្រាកដដែរឬទេអត់ទេតែនឹងគឺសិតតែសុខខ្លែងខ្លាយចឹងសុខខ្លែងខ្លាយហ្នឹងហៅថាសាមិសសុខគណាណែសុខពិតប្រាកដណែនិរាមិសសុខនិរាមិសសុខឬក៏នេខមសុខគណាសំបីតែស្ដេចចក្រពត្តិក៏លះបង់រតន7ប្រការហ្នឹងមកបួសជាភិក្ខុមួយអង្គគណាដូចតទៅក្នុងសម័យកាលព្រះអរិយមេត្រីនឹងមានស្ដេចចក្រទៀតប្របាទសង្ឃអង្គលះបង់រតន7ប្រការសេរីសម្បត្តិរបស់មនុស្សអស់ត្រឹមស្ដេចចក្រហ្នឹងហើយហើយព្រះអង្គមកគង់ក្នុងប្រភ្នួជាភិក្ខុមួយអង្គមានសេចក្តីសុខជាងដែលព្រះអង្គនៅជាស្ដេចចក្ររហូតដល់ព្រះអង្គសម្រេចព្រះអរហន្តជាព្រះអរហន្តមួយអង្គព្រះសង្ឃថេរៈគណានឹងជានេកមសុខឬក៏និរាមិសសុខណានិរាមិសសុខហ្នឹងគឺបានដីថាវាប្រសិជ្ជានៅគ្រឿងជាប់ជំពាក់ណានិរៈនិរៈហ្នឹងដូចយើងថានិរតុកនិរភ័យនិរសោកអីអីចឹងវាប្រសិជ្ជាទុកប្រសិជ្ជាភ័យប្រសិជ្ជាសេចក្តីសោកនឹងឯងហ្នឹងពាក្យថានិរៈហ្នឹងឬក៏ដូចនិរទេសហ្នឹងគឺបណ្ដិញចេញអីឲ្យចេញអំពីដែនដីព្រះអង្គអីអីចឹងទៅពាក្យថានិរៈហ្នឹងឬក៏មានកលែងខ្លះដូចជាទេវតាអីឬក៏អ្នកមកពីណាពីណាអីមកកលព្រះអង្គអីអីហ្នឹងមានសិស្សរបស់អាចារ្យពេលវេរីព្រាមអីអីហ្នឹងគឺបានពោលហៅព្រះដើមមានពភៈថានិរតុកគឺណាបបិទ្ធព្រះអង្គទ្រង់និរតុកគឺណាគឺព្រះអង្គទ្រង់រួចផុតចាកទុកហ្នឹងហើយហ្នឹងពាក្យថានិរៈហ្នឹងនេះនិរាមិសៈគឺនិរៈហើយនឹងអាមិសៈអាមិសៈហ្នឹងប្រែមកថាជាគ្រឿងជាប់ជំពាក់ហ្នឹងឯងប្រកបដោយគ្រឿងចាប់ជំពាក់ហៅថាសាមិសៈសាមិសសពអាហ្នឹងសេចក្តីសពខ្លែងខ្លាយចឹងហ្នឹងឯងហើយចាំមើលលោកគ្រូធម្មាចារ្យលោកបកស្រាយយ៉ាងណាខ្លែងខ្លាយហ្នឹងអាពិតហ្នឹងព្រោះយើងសពថ្ងៃខ្លាចណាខ្លែងខ្លាយហ្នឹងមានឆ្នាំខ្លែងខ្លាយទៀតគួរតែសំណោះអ្នកឈឺណាថាឲ្យតែមានប្រាក់ទៅទិញឆ្នាំទៅឲ្យចំឆ្នាំប្រកែឆ្នាំមែនតែនអីចឹងទៅទៅជួបឆ្នាំខ្លែងខ្លាយទៀតអារោគក៏មិនបានជាហើយថែមទាំងខូចសុខភាពអីចឹងទៅទៀតហ្នឹងឯងអាហ្នឹងគឺយើងគ្រាន់តែលើកឲ្យឃើញថារបស់ខ្លែងខ្លាយហ្នឹងវាអញ្ចឹងហើយសប្តាហ៍ថ្ងៃហ្នឹងយើងខ្លាចរបស់ដាក់ឆ្នាំគីមីអីអីចឹងទៅហ្នឹងឯងហើយបើព្រះពុទ្ធអង្គទ្រង់ត្រាស់ថាទឹកខ្មុំលាយដោយឆ្នាំពឹស
ហ្នឹងហើយហ្នឹងគឺពាក្យតាមផ្លូវពធមកហ្នឹងអាសាមិសសកហ្នឹងហ្នឹងឯងមិនមែនម៉ាក់លមមធម្មតាទេទាំងអស់ហ្នឹងមកពីអីមកអំពីយើងទន់ខ្ចីទៅដោយគណិតប្រាជ្ញាម្ល៉េះហើយយើងមិនដឹងថាសេចក្តីសុខយ៉ាងណាពិតប្រាកដទៅនោះទេទាំងដែលប្រកាន់បញ្ញខន្ធថាជាខ្លួនយើងផងនឹងប្រព្រឹងប្រែងដើម្បីការសែបសោយនឹងដោយអត់ដឹងថាអ្វីដែលសោយនៅអារម្មណ៍នឹងឯងវេទនាសោយអាស្រ័យវិញ្ញាណដែលបានដឹងនៅអារម្មណ៍នឹងមានខ្លួនឯងណាហើយប្រព្រឹត្តធ្វើនៅអំពើបាបកម្មផ្សេងផ្សេងទៀតឃើញទេសត្វតែជាអ្នកប្រាថ្នាសុខហើយនឹងហើយស្រឡាញ់ខ្លួនឯងណាស់ដោយការចាប់ប្រកាន់បញ្ញខន្ធនឹងយកមកធ្វើខ្លួននឹងព្រះអង្គទ្រង់សម្ដែងពីការស្រឡាញ់ខ្លួនឯងដែរតែសម្ដៅយកកុសលធម៌ដែលជាទីពឹងដោយគុណចាស់រតនាអំពីទីពឹងដ៏ខ្សែមបុគ្គលដែលអាស្រ័យនៅទីពឹងនោះហើយរមែងរួចផុតចាកទុកទាំងពួងបានហ្នឹងគឺតាកតួងទៅនឹងកុសលធម៌ជាលោកិយៈជាឧបនិស្ស័យនៃលោកុត្តរៈដែលហៅថាអត្តទីបាអត្តសរណាហ្នឹងឯងសំដៅយកធម្មៈថាធម្មទីបាធម្មសរណាអនញ្ញសរណាគឺកុសលធម៌ប្រទៅក្នុងសតិប្បដ្ឋានបរិបត្តិដែលព្រះអង្គប្រកាសថាមានធម៌ជាទីពឹងមានធម៌ជាទីរលឹកហ្នឹងតើដូចម្ដេចហ្នឹងព្រះអង្គសំដែងសតិប្បដ្ឋានបរិបត្តិហ្នឹងហើយហ្នឹងគឺដែលស្រឡាញ់ខ្លួនឯងហ្នឹងស្រឡាញ់ឲ្យចំទៅលើកុសលធម៌ហ្នឹងទៅហ្នឹងឯងទាំងដូចតែព្រះអង្គត្រាស់ថាអតានញ្ជេបយ៉ាងជាញាររក្ខៃយនាំងសុរកតាំងបើដឹងតែខ្លួនឯងជាទីស្រឡាញ់ក៏បីរសាខ្លួនហ្នឹងឲ្យជាការរសាដល់ល្អដូចបណ្ឌិតអញ្ចឹងបណ្ឌិតហ្នឹងគឺថាបដិជ្ជកិយបណ្ឌិតោជាបណ្ឌិតរមែងតម្កល់ខ្លួនដោយប្រពៃគឺតម្កល់ខ្លួនទៅក្នុងបឋមវ័យឬក៏វ័យឯណានេះមួយដែលមានស្មារតីនឹងឯងទៅក្នុងសទ្ធាសិលសតចាគៈបញ្ញាអញ្ចឹងទៅអានឹងបានហៅថាស្រឡាញ់ខ្លួនព្រោះអាចជួយខ្លួនឯងឲ្យរួចផុតចាកបាបជួយរួចខ្លួនឯងឲ្យរួចផុតចាកទុក្ខបានមនុស្សដែលហៅថាមនុស្សឆ្លាតគឺជាមនុស្សដែលចេះជួយខ្លួនឯងឲ្យរួចពីបាបអាហ្នឹងហៅមនុស្សឆ្លាតមនុស្សមានបញ្ញាគឺមនុស្សដែលចេះជួយខ្លួនឯងឲ្យរួចផុតចាកទុក្ខហ្នឹងឯងអាហ្នឹងគឺតាមផ្លូវពធណាក្នុងលោកក៏ចេះតែសន្មត់គ្នាទៅ